The Watch Kid Cambodia រដូវកាលទី2បានចាប់ផ្ដើមហើយបងប្អូនកុមារកម្ពុជាជាទីស្រឡាញ់បងប្អូនដែលមានសមត្ថភាពមានភាពក្លាហានសម្លេងល្អនិងជាងបានពីរោះរស់រាន់ឡើងចូលរួមប្រឡងប្រជែងឲ្យបានច្រើនកកកដើម្បីក្លាយជាតារាចម្រៀងវ័យក្មេងដ៏ល្បីប្រចាំប្រទេសរាជាកម្ពុជាខ្ញុំខូចវីសាគឺនៅទីនេះដើម្បីរងចាំគូបតុងដណ្ដើមជួយបងប្អូនដែលមានសមត្ថភាពចូលរួមជាមួយនឹងធីមវីសាវីសាវាសូមចូលរួមប្រឡងមានដាក់លក់ចាប់ពីថ្ងៃនេះតទៅនៅក្រុមហ៊ុនហងមាសវីដេអូនៅតាមដំណាងចែកចាយផលិតផលក្រុមហ៊ុនខ្មែរ Beverages Limited ទូទាំងប្រទេសនិងនៅតាមស្ថានីយ៍ប្រេងឥន្ធនៈទេឡាឬក៏លោកអ្នកអាចថតជាវីដេអូឃ្លីបរបស់កូនលោកអ្នកតាមរយៈទូរស័ព្ទដៃរួចផ្ញើមកកាន់ Facebook Page ផ្លូវការរបស់ The Voice Kid Cambodia ដែលមានសញ្ញាធីកជាសម្គាល់សម្រាប់ព័ត៌មានមកថែសូមទាក់ទងទូរស័ព្ទលេខ0955485225ចូលរួមជាមួយនឹងធីមវីសាវីសា The Voice Kid Cambodia រដូវកាលទី2